ជាងទេឥឡូវសូមអរគុណស្រីមកព័ទ្ធជាងព្រោះព័ទ្ធនេះមានអាចបាត់អីទេបងអរគុណចាសសូមអរគុណណាបងស្រីនិងបងប្រុសដែលមានការកាយការយ៉ាងល្អចាជាងពីយុវ័យមិនតាន់ឃើញអាណាថានរមបាត់ពូកែចាសសូមអរគុណបងប្អូន